សម័យពុទ្ធកាលចម្ពូកាជីវៈហ្នឹងហ្នឹងគឺបាបកម្មឲ្យផលមកហ្នឹងរោគបាបហ្មងចឹងហ្នឹងឯងរោគបាបដែលពោលពាក្យជាមួយព្រះអរហន្តក្នុងសាសនាព្រះសម្មាសម្ពុទ្ធកសបៈទសពលដែលដុំពីរតនានិមន្តទៅទទួលចង្ហាន់ហ្នឹងអាសោឯងបរិភោគលើមួកវិញទៅឃើញអាចិត្តចំណែនវាកើតឡើងណាហ្នឹងហើយអាហ្នឹងដល់ថ្នាក់ជាបច្ចៅអធិការវត្តផងណាហើយដល់មានភិក្ខុអកន្តកៈមកលោកជាព្រះអរហន្តណាហើយគឺដុំពីជ្រះថ្លាទំនុកបំរុងក្រេសំណឹងចំណែនណាអាវសោឯងដេកដីវិញទៅហើយក៏ដុំពីចាត់ចែងមកដាក់ប្រកេសាឲ្យដកសក់អន្ធាងថ្នោតវិញទៅចាត់ចែងសពុតសាដកមកឲ្យអាវសោឯងស្រាតវិញទៅចាត់ចែងចង្ហាន់ប៉និតមកអាវសោឯងបរិភោគលមួកវិញទៅអានោះមកខ្លួនឯងទាំងអស់ទៅបន្ទុះទៅជាមួយនឹងប្រថៃណាស្របហ្នឹងហើយដល់កើតមកអត់ស្លៀកពាក់អីកើតអញ្ចឹងទៅម៉ែឪក៏បញ្ជូនឲ្យទៅនៅជាមួយនឹងពូអាចារ្យហ្នឹងទៅហើយព្រោះអ្នកហ្នឹងគេអត់មានខោអាវស្រាប់ហើយដល់ពេលបរិស័ទគេអញ្ជើញដូចគេមុនគេនិមន្តអីចឹងណាព្រោះជាអ្នកបួសរបស់គេហ្នឹងអត់ទៅទៅបរិភោគមិនបានមានកិច្ចចេះចុះអីចឹងទៅគេទៅអស់ទៅទៅបរិភោគលេមួកហ្នឹងហ្នឹងហើយហ្នឹងបាបទៅថាឲ្យព្រះអរហន្តនោះមកខ្លួនឯងអាហ្នឹងរួចពីនរកមកផងណាហ្នឹងហើយដល់យូរយូរទៅគេសង្ស័យអត់បរិភោគអីមិនរស់មានអ្នកខ្លំមើលទៅឃើញចឹងទៅគេបណ្ដេញចេញទៅកុំឲ្យចង្រៃកន្លែងគេពីព្រោះអាហ្នឹងវាមិនមែនជាវត្តបរិបត្តិអីរបស់មនុស្សដែលត្រូវបរិភោគលេមួកអញ្ចឹងណាហ្នឹងហើយក្រែងលោបអាប់អោនកន្លែងគេហ្នឹងអញ្ចឹងទៅគេបណ្ដេញចេញទៅនៅតែឯងជើងភ្នំចំមកកន្លែងអ្នកស្រុកទៅបន្ទោបោះអឺងាយណាទៅធ្វើប្រគុណអីអីទៅស្រុកខ្មែរយើងអីហ្នឹងបានតែអ្នកក្រុងអ្នកខេត្តអីចឹងហ្នឹងឯងពីមុនណាពីមុនសម័យលោកប៉ុលពតហ្នឹងចំណត់ញ៉ាំណានៅក្មេងៗអីហ្នឹងរត់តែព្រៃជែករត់តែអីចឹងទៅអាទោសថ្ងៃហ្នឹងនិយាយពីតែមួកបន្តិចមិនមែនពេលទទួលទានអីទេគាត់ថាក្នុងនៃបរិកូលផងចឹងទានវៈអីហ្នឹងក៏ហ្នឹងហើយគ្រាន់តែលើកពីរឿងឲ្យថាអ្នកស្រុកអ្នកភូមិកាលហ្នឹងអត់មានប្រគុណមានអីទេទៅបន្ទោបងចឹងទៅវាដល់គេបណ្ដេញទៅវាទៅចំអាកន្លែងបាយគាត់ហ្នឹងបានឈឺគួមរកលទៅហ្នឹងអស់ជីវិតដែរហ្នឹងគ្រាន់ថាព្រះពុទ្ធអង្គឃើញចារណាមហាករុណាសមាបត្តិញាណទៅចូលក្នុងសមាបត្តិញាណព្រះអង្គអង្គយាងមកតថាគតនៅជាមួយផងអត់ទេអត់ឲ្យនៅទេទាំងយើងអ្នកបួសដូចគ្នាតើអត់នឹងអ្នកបួសដែរហ្នឹងហ្នឹងឯងគាត់អត់មានខោអាវហើយព្រះពុទ្ធអង្គទ្រង់ត្រៃចីវរហ្នឹងអ្នកបួសដែរហ្នឹងអ្នកបួសដែរហ្នឹងអេនៅមួយមិនបានទេព្រោះនៅទៅខ្លាចដឹងរឿងវាចេះអៀនដែរណាហ្នឹងហើយបរិភោគលាមកហ្នឹងវាដឹងថារបស់ហ្នឹងវាស្មោកគ្រោកចេះអៀនខ្មាស់ដែរអញ្ចឹងអត់ឲ្យនៅទេអញ្ចឹងតថាគតទៅនៅនៅភ្នំកណោះចាទៅនៅហ្នឹងបានឆ្ងាយមើលមិនឃើញណាហ្នឹងហើយព្រះអង្គក៏ទៅយាងទៅគង់ទៅហើយដល់យប់ឡើងពលឺទេវតាមកគាល់ព្រះអង្គទាំងបឋមយាមទាំងពាក់កណ្ដាលអាត្រៀតទាំងពេលចិត្តភ្លឺអីប្រអិនប្រព្រំអីយាងមកគាល់ពលឺណាជាអំពូកៈហ្នឹងមើលទៅឃើញអស្ចារ្យណាហ្នឹងហើយប្លែកអស្ចារ្យមែនទេណាឯកឡើងនៅមិនបានទៅសួរទៅសួរហើយព្រះអង្គក៏ប្រាប់មកភ្លឺអីមហារាជបឋមយាមហ្នឹងពាក់ដាលត្រៀតប្រអិនពេលចិត្តភ្លឺប្រព្រំអី ហ្នឹងហើយអ្នកបួសឯងដល់ប៉ុណ្ណឹងផងមានដល់ទេវតាប្រអិនប្រព្រំមកកលផងយើងមកនៅនេះយូរហើយអត់មានទេវតាអីមកវីវល់នឹងឯងសោះពោលអញ្ចឹងណាហ្នឹងហើយបួសនៅប្រព្រឹត្តបៈធัวយូរណាស់ហើយបានព្រះអង្គត្រាស់ថាប្រព្រឹត្តបៈធัวអីមកនៅបរិភោគតែលមួកហ្នឹងព្រះអង្គត្រាស់អញ្ចឹងហើយហើយអាទិដ្ឋិមាននេះរឹងរូសហ្នឹងវាតាំងតែពីជាតិមុនមកព្រះអង្គត្រាស់អញ្ចឹងភ្ញាក់ខ្លួនហ្មងនេះណាព្រះអង្គដឹងអតីតជាតិរបស់យើងតែយើងអត់ដឹងយើងឆ្ងល់ខ្លួនឯងមិនបានវាអញ្ចឹងវាអត់ចង់បរិភោគអីសោះអញ្ចឹងណាអត់ចង់ឆ្លៀកពាក់ហើយដេកនៅតែដីហើយអត់បានកោសក់កោអីទេយកធៀងថ្នោតមកកោសមកកោសមូលមូដកវាឆ្ងល់គឺវាវាវាធ្វើឲ្យចិត្តចង់ធ្វើអញ្ចឹងហ្មងណាវាមិនដឹងថាយ៉ាងម៉េចដល់ឮព្រះអង្គថាទិដ្ឋិមាននេះរឹងរូសតាំងពីជាតិមុនមកអញ្ចឹងទៅក៏សូមឲ្យព្រះអង្គសម្ដែងប្រាប់ទៅបានព្រះអង្គសម្ដែងរឿងនឹងឯងជាអ្នកបួសក្នុងពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធកសបៈទសពលជាព្រះចៅអធិការហ្នឹងឯងប៉ុន្តែនៅជាបឋិជនវាយ៉ាប់អញ្ចឹងណាដល់អាត្រូវចំណែនចំណែនឃើញចុះដុំពីរគាត់នៅជាមួយលោកគ្រូចៅអធិការយូរទៅអញ្ចឹងទៅគាត់ក៏ដឹងចរិតដឹងមារយាទអីបឋិជនអីចឹងដល់ទៅជួបព្រះអរហន្តគាត់សម្ដែងដោយជ្រះថ្លាណាព្រោះមានអិរិយាបថសង្រួមឥន្ទ្រីអីធ្វើឲ្យគាត់ជ្រះថ្លាចឹងទៅគាត់យកចិត្តទុកដាក់ទំនុកម្រងអញ្ចឹងទៅចំណែនភឹបឡើងហ្មងណាដល់លោកគ្រូចៅអធិការដែលនៅក្នុងវត្តហ្នឹងអញ្ចឹងទៅក៏ណាពោលពាក្យពាក្យហ្នឹងគេពាក្យជេពាក្យហ្នឹងពាក្យលើកឡើងពីឈឺចិត្តពីជួសពីសោកហ្នឹងគឺពាក្យជេទាំងអស់ហ្នឹងឯងចឹងហៅថាបរោសវាចាហ្នឹងហើយផរសអបរោសៈណាហ្នឹងហើយបរោសវាចាហ្នឹងគឺបាបកម្មមកក៏ជាមួយព្រះអរហន្តណាហ្នឹងឯងកូនចៅអីហ្នឹងថាសូមកមាទោសមេដាបិតាអាកប្បកិរិយាកំឆ្គងពាក្យសម្ដីអីយើងនៅតូចតាចនៅមិនទាន់ដឹងអីហ្នឹងរួចទៅគាត់បាននៅមានជីវិតអីយើងខំបំរើថ្វាយអង្គមថាធ្វើឲ្យគាត់សប្បាយកាយឬក៏ថាពិសេសសប្បាយចិត្តហ្នឹងឯងប្រឹងប្រែងទៅសម្បត្តិបុណ្យហ្នឹងឯងចឹងដែលជាប្រធាននៃបារមីហ្នឹងឯងឧបនិស្ស័យនៃលោកតរៈធัวណាសំដែលយើងជាពុទ្ធបរិស័ទចេះផងចឹងឱកាសល្អណាស់យើងបានជួបនឹងពុទ្ធសាសនាទៅយើងដឹងគុណមេត្តាបិតាហ្នឹងឱកាសល្អណាស់សម្រាប់មគ្គផលពលឺភ្លឺស្វាងឆាប់ឆាប់ហ្នឹងឯងជាតិនេះជាតិមុខអីទៅព្រោះយើងនៅពុទ្ធសាសនាណាទេវលោកអីនៅព្រះអរហន្តព្រះអរិយបុគ្គលអីឱកាសពេលវេលាសម្រាប់មគ្គផលនៅមានគ្រប់គ្រាន់ចឹងចឹងយើងពេញបុណ្យកុសលដែលជាហេតុសម្បទាហ្នឹងឲ្យសម្រាប់ផលសម្បទាហ្នឹងហ្នឹងឯងដល់ទៅពេលស្ដាប់ទៅបាបកម្មនោះឲ្យផលវាអស់ត្រឹមប៉ុណ្្នឹងផងហ្នឹងលុតជង្គង់ចុះហ្នឹងឯងដឹងរឿងខ្លួនឯងមានបាបកម្មអញ្ចឹងទៅហើយក៏ព្រះអង្គបានប្រទានឲ្យឧបសម្បទាយ៉ាងសុំបួសហ្នឹងហ្នឹងឯងអីហិវិខោយ៉ាងដល់ពេលបន់មកឲ្យផលហើយក៏សម្រេចព្រះអរហន្តទៀតហ្នឹងឯងកំណើតព្រះអរហន្តណាក្នុងជាតិហ្នឹងឯងមើលមើលចឹងចឹងមុននឹងបានសម្រេចព្រះអរហន្តជាព្រះអរហន្តហ្នឹងឯងធ្ងន់ដល់ប៉ុណ្ណឹងអាហ្នឹងគេលើកពីរឿងឲ្យថាវារឿងសម្គាល់អ្វីដែលដែលរោគមានរោគកើតមកពីកម្មរោគកើតមកពីកិលេសអាហ្នឹងឯងអាកិលេសនេះប្រកដីសត្វលោកយើងនេះហ្នឹងឯងហើយអ្វីដែលជាអារម្មណ៍របស់កិលេសហ្នឹងវាមិនមែនសៅមងស្មៅក្រោកទេដូចបច្ច័យ4អីចឹងក៏ព្រះអង្គទ្រង់អនុញ្ញាតឲ្យបព្វជិតប្រើប្រាស់ប៉ុន្តែប្រយ័ត្នកុំឲ្យទៅជាគ្រឿងញៀន កុំឲ្យវាទៅជាញៀនប្រម៉ែប្រមូលតែទ្រព្យសម្បត្តិលៀបសការៈហ្នឹងត្រូវអាស្រ័យសិលបន្សាបអាការញៀនជាមួយនឹងបច្ច័យ4ហ្នឹងណាត្រូវអាស្រ័យសិលហ្នឹងទាំងមើលគ្រាន់តែក្នុងចតុបរិសិទ្ធសិលហ្នឹងសិល2ខាងចុងហ្នឹងអាហ្នឹងដោះស្រាយគ្រឿងញៀនហ្នឹងឯងចឹងអាជីវៈបរិសិទ្ធសិលបច្ចយៈសន្និសិទ្ធសិលហ្នឹងឯងសិល4ហ្នឹងអស់ពាក់កណ្ដាលហ្នឹងទាំងស្រុងហ្មងណាសម្រាប់តែរឿងបច្ច័យ4ហ្នឹងតែប៉ុណ្្នឹងឯងហ្នឹងឯងហើយនៅក្នុងបបាទិមោកសង្វរៈឥន្ទ្រិយសង្វរៈទៀតដោះស្រាយអាការញៀនបច្ច័យ4ហ្នឹងហ្នឹងឯងកុំឲ្យយកអាមិសៈហ្នឹងជាមរតកសំខាន់អីគ្រាន់តែថាបរិភោគប្រើប្រាស់តែយកពធជាមរតកសំខាន់ដើម្បីរួចផុតចាកទុក្ខនេះ